តាម២គ្រោះថ្នាក់ចរាចរស្រាប់តែចាប់បានថ្នាំញៀនជាង100ដុំរីកធានីភ្នំពេញដោយផ្ដោមចាញ់២គ្រោះថ្នាក់ចរាចរបើមិនបុកមិនដឹងថារថយន្តម៉ាក់ហ៊ានដែរមួយគ្រឿងបែកស្លាកលេខឡាវបានបុករបាំងថ្មខឿនមុខផ្ទះប្រជាពលរដ្ឋទៅមុខលេងរួចនៅផ្លូវ598ស្ថិតក្នុងខណ្ឌសែនសុខលោកសមាជិកស្ទូចយកទៅរក្សាតុងស្រាប់តែឆែករកឃើញថ្នាំញៀនប្រភេទម៉ាតកកសរុបជាង100ដុំ ដល់ពេលវេលាម៉ោង11:51នាទីយប់នៅថ្ងៃទី7ខែកក្កដាឆ្នាំ2023ចានេះគឺជារឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍នោះទេប៉ុន្តែស្រាប់តែឆែកឃើញថ្នាំញៀនរហូតដល់ជាង100ដុំឯណោះឃើញហើយពិតជាហួសចិត្តហើយក៏តក់ស្លុតខ្លាំងមែនតើបើមិនមែនគ្រោះថ្នាក់ចរាចរណ៍នោះទេមិនដឹងថាថ្នាំញៀននេះនឹងត្រូវបានចែកចាយដល់ណាដល់ណីនោះទេហើយរົດយន្តនេះក៏ពាក់ស្លាកលេខ ລາວផងដែរມັນមិនແມ່ນជាສ្លាកເລດរបស់ໄຄ່ຍັງនោះដែរມັນດັ່ງໄທជាການນ້ໍາໂຈລរបស់ជនជាតិລາວឬមួយກໍແບບນັ້ນពេលນີ້ສະມາຊິກກົມປົງតែដົດດາຍដົດຈື່ງໃນໃສຝໃງໂລກມາຈັກລົດຈົນນີ້ផងដែរຈ້າអរគុណຈານປະມະທີມອ້ຂະນີ້ແຕກຕ້ອງນໍາປໍມີນີ້ໄດ້ກໍສົມອິດຈົບតែຕ름ນີ້ສົມອະຄຸນສົມກໍຮົບລຽ